ក្រោយការលិចកប៉ាល់ទីតនិកឆ្នាំ 1906 ម្ចាស់កប៉ាល់ត្រូវគេស្អប់ខ្ពើមគ្រប់ទីកន្លែងសឹងតែរូបកន្លែងជ្រុកកនមិនបានប្រវត្តិសាស្ត្រនៃការលិចនាវាទីស្ចរក្នុងយុគទីតនិកនៅមហាសមុទ្រអាត្លង់ទិកកាលពីឆ្នាំ 1906 គឺបានកើតឡើងជាង 100 ដល់ 1000 មកហើយក្នុងនោះគឺបានធ្វើឲ្យអ្នកទីស្ចរប្រមាណ 1500 នាក់បានស្លាប់យ៉ាងអនាធម ថ្មីថ្មីនេះមហាសិទ្ធិ5នាក់ក៏បានស្លាប់ទៅទៀតដោយសារតែបរាជ័យក្នុងការធ្វើដំណើរចុះទៅមើលសពនាវីថៃតានិករំលឹកទៅកាន់អតីតកាល 1 ដល់ 1 ឆ្នាំមុនតើម្ចាស់នាវីទីស្ចរខ្នាតយុគទីតានិកជាអ្នកណាតើនាវីរបស់គាត់ទទួលរងសម្ពាធយ៉ាងណានៅពេលជួបនៅបាត់ទ្វីបហេតដ៏ធំនោះ រឿងរ៉ាវគឺផ្ដើមឡើងកាលពី1706ក្រុមហ៊ុនខូណាតបានដាក់ចេញនៅខ្សែទស្សនកិច្ចទេសចរតាមផ្លូវសមុទ្រចំនួន2ខ្សែគឺតាមរយៈនាវាទេសចរ RMC Lusitania និងនាវាទេសចរ RMC Mauritania ក្រុមហ៊ុននេះគឺជាគូប្រជែងដ៏ធំជាមួយក្រុមហ៊ុន Vista ដោយមើលឃើញថាក្រុមហ៊ុនរបស់ខ្លួនកំពុងជួបគូប្រជែងធំបែបនេះលោក Ismail ដែលជាប្រធានក្រុមហ៊ុន Vista បានសម្រេចចិត្តរៀបចំខ្សែទស្សនកិច្ចទេសចរតាមផ្លូវសមុទ្រដ៏អស្ចារ្យធំបំផុតនាវាទេសចរខ្នាតយក្ស 3 គ្រឿងគឺ RMC Olympic HMS Britannic និង HMS Titanic គឺជាក្តីសង្ឃឹមដ៏សំខាន់របស់លោក Ismail ដែលអាចទាក់ទាញអតិថិជនកម្រិតអភិជនជាច្រើនសម្រាប់ដំណើរឆ្លងកាត់មហាសមុទ្រអាត្លង់ទិកក្នុងរយៈពេលខ្លីជាមួយគ្នានេះកម្មវិធីទេសចររបស់ក្រុមហ៊ុនលោកក៏មានការផ្គត់ផ្គង់រៀបចំសម្រាប់បណ្ដាអតិថិជនថ្នាក់ទាបផងដែរ នាវាទេសចរទីតានិកគឺជាគម្រោងការរៀបចំឡើងដោយលោក Ismail យានសមុទ្រដ៏អស្ចារ្យនេះត្រូវបានរចនាឡើងយ៉ាងប្រណិតបំផុតក្នុងចំណោមប្រវត្តិសាស្ត្ររបស់នាវាទាំងអស់ដែលធ្លាប់មានក្នុងខែមេសាឆ្នាំ 1912 កប៉ាល់ទីតានិកបានចេញដំណើរពីទីក្រុង Southampton ប្រទេសអង់គ្លេសក្នុងគ្រានោះ ទូសង្គ្រោះគឺមានតែ 16 គ្រឿងប៉ុណ្ណោះដោយមានលោក Ismail គឺជាអ្នកកំណត់សម្រេចកាត់បន្ថយចំនួនទូសង្គ្រោះនេះពីចំនួន 46 គ្រឿងមកនៅត្រឹមតែ 16 គ្រឿងទីបំផុតសោកនាដកម្មក៏បានកើតឡើងខណៈមានមនុស្សប្រមាណ ជាង 1500 នាក់ត្រូវបានស្លាប់យ៉ាងអនោចអាធមក្នុងព្រឹត្តិការណ៍លិចកប៉ាល់ទីតានិកនោះ បន្ទាប់ពីសោកស្ដាយកម្មនេះបានកើតឡើងលោកអ៊ីស្ម៉ាយបានក្លាយជាជនទទួលការស្អប់ខ្ពើមបំផុតពីមហាជននៅសហរដ្ឋអាមេរិកនិងចក្រភពអង់គ្លេសដើមសតវត្សរ៍ទី 20ក្រៅពីរងការស្អប់ខ្ពើមនៅការសម្រេចចិត្តរបស់លោកនេះហើយលោកអ៊ីស្ម៉ាយត្រូវទទួលនឹងកំហឹងដ៏ធំបំផុតពីមហាជនដោយសារតែក្នុងពេលលិចនាវានោះលោកបែរជាយកតែព្រះអាយុតែខ្លួនឯង លោកអាចរស់រានមានជីវិតបានដោយលោតចូលទៅក្នុងទីតាំងទូកសុវត្ថិភាពមួយតែម្នាក់ឯងទោះបីនេះគ្រប់គ្នាយល់ថាវាគឺជាឧបទ្ទកម្មដ៏ខូខើមួយដែលធ្វើឲ្យលោកទទួលការស្អប់ខ្ពើមពីមហាជនយ៉ាងដូច្នេះរឿងរ៉ាវជាច្រើនបន្តបន្ទាប់ត្រូវបានលាតត្រដាងឡើងថាលោកអ៊ីស្ម៉ាយបានក្លែងខ្លួនជា រូបរាងស្ត្រីដើម្បីឡើងជាទូសុវត្ថិភាពនោះអ្នកនយោបាយសហរដ្ឋអាមេរិកមួយរូបបានទាមទារនាំខ្លួននាំខ្លួនលោកអ៊ីស្ម៉ាយមកជំរះតតាំងនៅខាងមុខសភាជាតិពីបទអក្រិតពាក់ព័ន្ធនឹងការស្លាប់បាត់បង់ជីវិតរបស់មនុស្សរាប់ពាន់នាក់នៅលើនាវានេះលោកអ៊ីស្ម៉ាយបានទទួលខុសត្រូវយ៉ាងពេញលេញជុំវិញរឿងរ៉ាវដែលបានកើតឡើងនោះប៉ុន្តែទោះជាយ៉ាងណាក៏ដោយវាពុំអាចធ្វើការ
bánh chóc cầm hăng mà hai chuẩn bán đòi nghi sửa lời càng nước nông xa rạng ảm định nâng chạy cập hộp ngọn lề xương công ty cọng lũng đỏ thông tiếng mù bán xong ra chất bắt đạch kích tùm nẹ tùm nông tiếng xe rong bì lô hỡi lô có bán đi lên bì mục năm nay nông cổng hồn tiếng ọ không chỉ nào mối quan trọng buồn rồi đập bầy lúc nâng phía địa được bọc luôn cứ lúc xảy dê Bruce Ismai đại chia ở tay tại đầu tiên của một vài xe lãnh bản phát tự đối nơi đi cửa Galway nơi tí tăng đồng bọn Kassla bởi tế ế lòng các dân bài chất phát tì lùm nơi được bọc lúc vì bản phương áo lúc mên ca rụi phát thu sử bầy mùi châm này ẩm pi ý ẩm bờ đã lốt ban chủ bật tế nơi chẳng phục ổng lê nâng xã rộn ảm rịch. Lốt ban tờ rốt nâu ai đâm bọn tế xâm nạc Castello đâm bọn Kassla bật tế ý lòng hỡi. Các rãi mũ tiết trở bàn đất bằng phán đầy bụ con tuộp xã thị rãi nạc bật ý lòng khổng chân năm mùi bọn bàm bù rồi mà phải bì. Vốn tại chân năm bàn tọa mũ vì trở bàn thừa ca song song lần vinh ở miền lệ gần nạc thông chương môn. Lúc ít mãi, bạn bằng to rốt nơi khăn nông đồng bọn nụ ở hồ rịa bê chiêng mà phê bà làm chân nằm. Môn bê thuốc cả vô giá rộp tờ rốt nơi bà tế ảnh lê vinh. Cứ bê đá gọt tờ bán kỳ thuốc rô kẹ vị nị chai khen thả kết miên chung ngư tục nông bà em ai dụ chất sức bốn chân nằm. Lúc bán thuốc tốt mô nạp hiệp nơi tì gồng lông khăn nông chân nằm mới bán trăm bốn rồi xam sập trăm pi. Lúc rồi Julie Ismai nơi bằng to rốt nơi đồng bằng Kassla nông đỏ đài đói bàn sáng xong rụng riêng scop thamo gặp bao mùi nơi nông xuân chí bà đài đâm nàng ở rụng lúc Ismai đói mình chả rắc ngọt xó mùi nơi kháng lợi nông thả lúc cứ chia nẹ thật lành cho chất tì tăng phùm thán pri mùi rụng rốt vị chỉ cần lệnh ai ở dương từ tuôn ban nâu phiếp rì rì ếch bồng đàn. Đối đá lưu đuông vì nhiên rồi bỏ môn nông rục nè bà thà chọn bàn.